Chuyển, chuyển, chuyển. Nè, ngăn chắc chết bằng hai. Nè, mạng vi à. Thằng ấy ní bóng sợ bài chật. Bởi sao thằng ấy bị xe quá công câu nè. Nhưng chẳng miền ấy trời bà rộm à. Mạng vi nè. Ở tâm bên cây. Nhằm sạch sơn. Nhằm sạch lên sơn. Nhằm bông nhằm không? Ngày tới khi dùng lưng. Ây dùng nhằm dùng thêm cho lời. Ngày chẳng ba. Mẹ, ngày nít con bàn chơi bông mướng mà đá. Bông mướng đá con dây phẹp ba mẹ cắt bình lực môn đó. Ồ, mẹ chẳng bàn con. Chẳng tới hai mươi mà. Vô thả bán. Có chồng chụp kỳ đài. Ba mẹ con ảnh trên bồng mướng chưa mà ba nè. Chưa mẹ ấy, trên cái chồng á. Rập tham về nhà này nướng sát mấy. Không nào mong mà, chèm chú này ai nhé. Bồng mướng còn chân đài, sáng ha ngày nắng. Bóng này. តែបងមើលខ្លួនឯងដូចជាតួធ្លុកខោនមិនអញ្ចឹងណាអើនិយាយចឹងមកមើងបងទៅជំរាបសួរប៉ាម៉ាក់ខ្ញុំបន្តិចណាសុំជឿអង្គជាបាទសុំជឿទាំងអស់គ្នាបាទបាទបានជឿជាបាទអឺបងគិតថាមិនចាំបាច់ទេមើលតែគូគាត់កំពុងតែរវល់តើបន្តិចជួបបងបានជាមកអីទៅទៅគេបងមិនមែនទេជុំគាត់ទៅណាតាតាបងចឹងបាទប៉ាម៉ាក់នេះគឺជាបងមឿងនេះគឺជាប៉ាម៉ាក់របស់ខ្ញុំហើយនេះគឺជាប៉ាម៉ាក់ថ្មីរបស់ខ្ញុំជំរាបសួរលោកប្រុសស្រីមិនអីទេណាក្មួយនិងមិនចាំបាច់ឲ្យលន់តូនអីពេកទេសិតតែគ្នាឯងតាហើយណាមួយក្មួយជាបងធေါ်របស់កូនកេសនីស្រាប់ទៅហើយរឹកតាពិសេសទៀតនោះគឺកូនធ្លាប់ជួយជីវិតកូនស្រីរបស់មីងអញ្ចឹងកូនដូចជាកូនប្រុសរបស់មីងម្នាក់ទៀតអញ្ចឹងមែនទេប៉ាវីត្រូវហើយអូនិយាយអញ្ចឹងគឺនៅឲ្យចាប់កម្មវិធីសិនទៅណាចាំទៅទាំងអស់គ្នាបាទអ្នកស្រីថ្ងៃនេះគឺថ្ងៃពិសេសផងអញ្ចឹងធ្វើយ៉ាងណាសម្បាយអស់តែណាអញ្ចឹងមកប្រាប់មកវិញអូក្មួយហើយចុះក្មួយខាងនោះត្រូវជាអ្វីជាមួយក្មួយដែរអូខ្ញុំភ្លេចណែនាំអ្នកស្រីនេះគឺជាគូតដឹងរបស់ខ្ញុំអូអញ្ចឹងហែជីគូតដឹងនឹងគ្នាផងបាទលោកបងមានស្រស់ស្អាតណាស់នេះចាអរគុណអឺមកឯក្មួយអញ្ចឹងក្មួយនិយាយតាមសบายចឹងបានអញ្ចឹងខ្ញុំសូមជម្រាបលាអ្នករបស់គេទៅទេថាមិនដូចចាអរគុណអរគុណយមអូមកវិញនឹងសบายបាយអូនេះបងសบายដល់ចាំញ៉ាំទៀតទេនឹងញ៉ាំញ៉ាំ
ញ៉ាំអស់លីងអស់លីងមកមកថ្ងៃបងមកថ្ងៃហើយជាមិនសមបាទជួយបងជួយបាទមួយមួយបាទជួយបាទបាទខំទៅទៅយើងមកដល់ហើយខ្ញុំសប្បាយចិត្តពេកបងខ្ញុំអូសង្ហាអ្នកបងលបងអង្គុយគួយនេះជាកូនប្រុសរបស់ខ្ញុំមិនគេទៅនៅចង់ការផ្សាំងមកពីបងទេណាបិទជឿសង្ហាម៉ែម្នាក់ដែលអង្គុយក្បែរគ្រួសារទីសានីនឹងជាលោកសមែតមែនត្រូវឯបងគាត់គឺលោកសមែតហើយទីទៀតគេស្នេហ៍មួយគាត់ស្មានជីវិតរស់រវើងចាំមិនដែរកូនអត់ទេតែកូនអត់អីទេប៉ាក្មួយសមែននេះដឹងអីធ្វើឲ្យពួកយើងទាំងអស់គ្នាខ្ញុំអើខ្លាំងណាស់ណាក្មួយមែនហើយបានមើលអត់ដាក់មើលមុខពេកមើលកូនម៉ាក់នេះរដ្ឋាម្នាក់ដែលអង្គុយក្បែរគ្រួសារទីសានីនឹងជាលោកសមែតមែនត្រូវឯបងគាត់គឺលោកសមែតហើយទីទៀតគេស្នេហ៍មួយគាត់ណានឹងត្រូវជាប់ពាក្យគ្នាឯងធ្លាប់ស្គាល់ហើយចេះច្រឡំហ្នឹងបាទបងរដ្ឋា
បញ្ញាបាទបងតោះគៀងតោះជាពេលវេលាដែលគេប្រកាសភ្ជាប់ពាក្យអីមែនទេអោះសុទ្ធទោះអពុខ្ញុំមិនដឹងពីទំនៀមទម្លាប់អ្នកនៅក្នុងក្រុងប្រមាណបន្ទាប់ពីគេភ្ជាប់ពាក្យហើយតែនឹងមានកម្មវិធីអ្វីកាលណាបាទនេះគ្រាន់តែជាកម្មវិធីដែលធ្វើឲ្យភ្ញៀវកិត្តិយសទាំងអស់មានភាពញាក់ផ្អើលនិងជួយអបអរសាទរតែប៉ុណ្ណោះហើយអ្នកមានមុខមាត់ភាគច្រើនជួយចិត្តធ្វើអ្វីផ្លែផ្លែនឹងភ្ញាក់ផ្អើលហើយនៅពេលបន្តិចទៀតពួកគេនឹងធ្វើពិធីបំពាក់ចិញ្ចៀនជាប់ពាក្យធំជាងពេលនេះ
្បត្តិនេះគឺមានចំណងជើងថាអោភូមិបាក់ព្រាដែលជាសំណុំពររបស់លោកមឿងជួនពិសេសចំពោះលោកប្រុញសូមសម្ដាប់ដូចតទៅក៏មើលមករត់តែខ្ញុំឃើញខ្ញុំចង់ដឹងថាបេះដូងលោកឯងសាងពីស្អីលោកឯងមានចាំនារីម្នាក់ដែរនៅភូមិអត្រី
បាក់ព្រានេះពេលសូរីលីកកម្ពុជាឆ្នាំមេដៃនេះ5ឆ្នាំជាប់ជាប់គ្នាពីមុនសិលិចសិនស្មានជីវិតរស់រវើងមានតែពីរអ្នកប្រយពន្ធបាទដូចជាការរៀបចំដែលយឺតយ៉ាងតិចហើយចុងភើក៏គាត់រៀងយឺតតិចដែរចាំថាឲ្យកុំបកកាយប្រកាន់អីណាបងណាបាទជើងវិសាបាទពីរជាក់ទៅចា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 ំមិនបងចាបងក៏ប្រកាន់ដែរមើលអរគុណបាទបាទវាកុំញ៉ាំច្រើនទៅដល់ប្រព័ន្ធណាមកមកយើងមកហើយចាំតើយើងទៅទីបងបងទៅមើលភ្ញៀវខាងនេះណាចាអញ្ចឹងបងអញ្ជើញពិសាភេរជ្ជៈលេងចុះខ្ញុំកញ្ញាទៅភ្ញៀវខាងនេះណាបាទអរគុណបងតោះណាបងបាទញ៉ាំចុះបាទបងតោះគួយចាពិតជារាក់ទាក់ម៉ែចាំមកពុកថាបងចឹងគឺមួយសុបាយទេក្មួយបាយបាទហើយគូក៏អរគុណដែរសម្រាប់ការចូលរួមរបស់ក្មួយក្មួយក្នុងកម្មវិធីកូនរបស់គូហើយបន្តិចទៀតយើងនឹងញ៉ាំអាហារជុំគ្នានៅពេលដែលចុងភៅគាត់ចំអិនរួចរាល់អញ្ចឹងតាមសុបាយក្មួយណាតោះគូបាទបាទក្មួយតាមច្បាស់ទេ
មើលហើយក៏មើលមករត់តែខ្ញុំឃើញខ្ញុំចង់ដឹងថាបេះដូងលោកឯងសាងពីស្អីលោកឯងមានចាំនារីម្នាក់ដែរនៅភូមិអព្រាហេតុអីក៏លោកឯងដាច់ចិត្តបំភ្លេចនេះអញ្ចឹងហាមើលស្ដាប់ខ្ញុំនិយាយសិនចុះខ្ញុំមិនស្ដាប់ទេលោកឯងគ្មានសិទ្ធិមកបកស្រាយទៀតទេមានដឹងទេថានារីម្នាក់នេះពេលនេះនឹងឈឺចាប់ប៉ុណ្ណាលោកឯងមានដឹងទេមើលស្រាប់ខ្ញុំនិយាយសិនហើយខ្ញុំក៏ចង់ដឹងដែរពេលនេះអូនបផាយ៉ាងម៉េចហើយលោកឯងចង់ដឹងណាថាពេលនេះបផានេះយ៉ាងម៉េចបានចាំយើងញៀវកិត្តិយសជាទីមេត្រីពេលនេះខ្ញុំមឿងគឺសូមប្រកាសហើយក៏កោតសរសើរចំពោះបុរសម្នាក់នេះផងដែរដែលមានចិត្តស្មោករោគខ្លាំងជាទីបំផុតគេម្នាក់នេះគ្រាន់តែជាសុភីបុរសខ្លាំងខ្លាយតាមពិតគេបានផ្លាញអាណាគុតកូនស្រីអ្នកនិសាទនៅភូមិអព្រាមហើយរងទុក្ខវេទនាខ្លោចផ្សាហើយពេលនេះមិនដឹងថាគេស្លាប់ឬក៏រស់ទេជាមួយកូនប្រុសដែលមានអាយុ5ឆ្នាំហើយខ្ញុំចង់ឲ្យមើលនិយាយព្រោះថាមើលនេះជាបងធម៌របស់កូនស្រីខ្ញុំហើយក៏ធ្លាប់ជួយជីវិតកូនស្រីខ្ញុំពីជនពីរហើយនិយាយទៅមើលអត់ទេគឺខ្ញុំគ្មានពាក្យអីត្រូវនិយាយទៀតទេគឺខ្ញុំបាននិយាយប្រាប់ប្រុសម្នាក់នេះហើយថាគេបានធ្វើបាបកូនស្រីអ្នកនិសាទស្លូតបូតនាងជាបុប្ផារស្រស់ស្អាតហើយពេលនេះមិនដឹងថាជីវិតរបស់នាងស្លាប់ឬក៏រស់ម៉ាក់នេះម៉ាក៏ពោលធ្វើអីនោះម៉ាក់ម៉ាក់គឺជាអ្នកមានគុណរបស់ខ្ញុំហើយប៉ាក៏ដូចគ្នាដែរហើយក៏អ្នកទាំងពីររួមគ្នាក៏អត់ខ្ញុំប
ថតអស់សារឡានរបស់ខ្ញុំមែនឈប់លៀមនេះម៉ាក់មិនឲ្យកូនតាទេម៉ាក់ម៉ាក់ទៅនេះដល់បែកខ្ញុំម៉ាក់ទៅនេះទៅបាក់ខ្ញុំទៅវិញម៉ាក់ប៉ានឹងម៉ាក់រួមគ្នាអកខ្ញុំតែអ្នកតែពីនឹងទៅយកប្រពន្ធកូនខ្ញុំមកមើលតើតែបានថាបានក៏អកខ្ញុំប្រពន្ធកូនខ្ញុំមិនដឹងយ៉ាងណាឡើយទេតែនឹងពីក៏អកខ្ញុំសម័យនេះរបស់កូនខាងទៅកូនជាប់ពាក្យឲ្យហើយសិនទៅចាំកូនទៅឈប់សិនអ្នកស្រីគឺគ្មានវិធីជាប់ពាក្យជាប់អីទាំងអស់ណាអ្នកស្រីល្មមឈប់ប៉ុណ្ណឹងបានហើយខ្ញុំនឹងស្វាមីខំតែជឿទុកចិត្តអ្នកស្រីរហូតមកអ្នកស្រីចង់បន្តរឿងនេះទៀតហ៎នេះអ្នកស្រីគឺកំពុងតែធ្វើឲ្យកូនរបស់ខ្ញុំនេះអាម៉ាស់ប៉ុណ្ណឹងហើយនៅចាំបន្តទៀតហ៎ម៉ាម៉ានេះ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 ម៉ានេះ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 ម៉ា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 អូនខ្ញុំបាក់ព្រីនេះពេលសូរីអាយពជាអចាមែនយូរជួយវិតតបៃជម្រាបពីធម្មជាតិដើម្បីស្បែកមុខសភ្លឺបាត់រលោងពីស្រទាប់ខាងក្នុងពិសារដល់ការទទួលខុសត្រូវយូសកំដរអ្នករត់ពេលញ៉ាំអាហារកុំច្រឡំអាឡែកទីនឹងផ្ដាសាយហេលផាក់ជាបាលអាឡែកទី4យ៉ាងធនីកាព្រីនសដៃគូជោគជ័យកាន់តែល្អឥតខ្ចោះស្រាបៀកម្ពុជាឆ្នាំមេដៃមាស5ឆ្នាំជាប់ជាប់គ្នាពីមុនស្លេកសិនស្មានជីវិតរស់រវើងប៉ណ្ណឹងនៅតែមិនគ្រប់គ្រាន់ទៀតទេនេះនេះអ្នកស្រីចង់ឲ្យកូនស្រីតាអ្នកគាត់របស់ខ្ញុំនេះខ្លាចជាមិនម៉ែខាត់ស្លាប់ហើយទេលោកបងមកកូនទៅទៀតជប់សិនអូបងចង់ស្ដាប់ហេតុការផ្សេងទៀតតើវាយ៉ាងម៉េចជប់ទៅម៉េចម៉ាក់អង្គខ្ញុំទៅណាម៉ាក់អង្គខ្ញុំទៅទៅម៉ាក់ខ្ញុំសូមបងខ្ញុំចង់ជួបប្រពន្ធកូនខ្ញុំម៉ាក់ណាម៉ាក់ណាបានអញចង់ទៅខ្លាំងណាស់ម៉ែនេះបើទៅម៉ាក់ខំនឹងចាំអញតាពិបាកចិត្តទៅហំរហូតដល់ប៉ុននេះនេះហ៎វិធីសងគាត់របស់អញនោះអាចូលមកចាំមកទៅគុំទៅចង់ទៅហើយវាមកទៅគុំទៅ
ម៉ែនេះប៉ានេះប៉ាប៉ាម៉ែនេះប៉ាជួយម៉ែនេះប៉ាប៉ាម៉ែម៉ែអូដល់ខ្លួនអូពីណាគេមានបែងឆោយោប៉ាប៉ាជួយម៉ែម៉ាប៉ាសម្លេងអូនមានបែងឆោអូនមានបែងឆោគឺជាប្រពន្ធរបស់ប៉ាទោះឲ្យប៉ាតែមើលចុះហើយឯងបញ្ញាធ្វើដំណើរទៅជាមួយប្រពន្ធចុះតែថាក៏ប៉ាចាំខ្ញុំទៅទៅចុះកូនម៉ាក់អខ្ញុំសុបតោងណាម៉ាក់លោកផងមិនទេអាថនអាយប្រញាប់ទៅយូឡានទៅនៅស្រែទៅពេទ្យបាទអូនអូនដល់ខ្លួនអូនខ្ញុំសុំទោសផងហើយធ្វើឲ្យរឿងនេះកើតឡើងមិនអីទេមើលពូទេដែលត្រូវអរគុណខ្មួយព្រោះថារឿងអ្វីៗត្រូវបានលាតត្រដាងអស់ទៅគឺពិតប្រាកដហើយណាខ្មួយគឺមិនអីទេណាជឹងខ្ញុំសុំលាអ្នកទាំងអស់គ្នាដើម្បីទៅតាមលោកសម័យដើម្បីឲ្យគេទៅភូមិព្រាពេលនេះប្រហែលជាប្រពន្ធរបស់គេរងចាំគេនៅដង្ហើមចុងក្រោយទៅបានឡងហើយក្មួយអញ្ចឹងក្មួយប្រញាប់ទៅចាស់ទៅចាស់ក្មួយទៅចាស់ណាទៅចាស់ក្មួយស្រីក្មួយប្រុសចាស់ចាស់ចាស់ទៅបានសុខណាស់ក្មួយណា
สมัยมามาบพาสวบอารมณ์ติคุณบพาสมยมบพาตั้งจิตอาตมานังโยตุกุศลตามสริยะโทนิบุญกุศลจึงยมบพานะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะ